ផ្ល <prosêm> <afraid> ូវចិត្តលេខ2ភ្នំពេញតើតកែវក្នុងផ្លូវចិត្តលេខ22យើងបានបើកការរដ្ឋានសាងសង់ផ្លូវនេះធម្មតាតាមការគ្រោងទុកផ្លូវចិត្តលេខ2និងលេខ22នេះត្រូវធ្វើឲ្យហើយនៅថ្ងៃទី15ខែ4ឆ្នាំ2022ក៏ប៉ុន្តែក្រុមសាងសង់មានការយឺតយ៉ាវ ហើយក៏បានស្នើសុំពញ្ញាពេលសាំងសងផ្លូវជាតិលេខ2លេខ22នេះរហូតទៅដល់ថ្ងៃទី15ខែ8ឆ្នាំ2022ឥឡូវយើងថ្ងៃទី27ខែ10ផ្លូវនឹងធ្វើមិនទាន់ចប់នៅឡើយទេទើបបាន90%នៅឡើយដូច្នេះក្រុមហ៊ុនបានស្នើសុំម្ដងទៀតពញ្ញាពេលរហូតទៅដល់ខែ5 ឆ្នាំ2023អញ្ចឹងក្រមបច្ចេកទេសរបស់ក្រសួងសារដ្ឋគម្ពុងតែពិនិត្យពិចារណាតើការស្នើសុំបញ្ជាពេលនេះស័កសមត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសឬទេខ្ញុំឃើញនិយាយថាយើងខ្ញុំនៅក្រសួងសារដ្ឋគម្ពុងมันសូវជាសបាយចិត្តនិងគុណភាពផ្លូវលេខ22ទេ និងសូមបងប្អូនប្រជាពលរដ្ឋលោកជ្រាបឲ្យច្បាស់យើងខ្ញុំបានចោះទៅទ្រពផលិតច្រើនលើកច្រើនសារបានណែនាំឲ្យក្រុមហ៊ុន Samsung ធ្វើផ្លូវនេះតាមលក្ខណៈបច្ចេកទេសប្រើសម្ភារៈឲ្យបានត្រឹមត្រូវប្រើគ្រឿងចាក់ឲ្យបានត្រឹមត្រូវប៉ុន្តែនៅតែមិនទាន់ទទួលបានទទួលបាននូវគុណភាពមួយចំនួនដែលយើងអាចទទួលបាន ដូចនេះនៅថ្ងៃ6ខែ10កន្លងទៅនេះខ្ញុំបានជួបជាមួយអារមអាក្រតូតរបស់ប្រទេសកូរ៉េបានជួបជាមួយនឹង EGF DCF បានជួបជាមួយក្រុមទីប្រឹក្សាបានជួបជាមួយក្រុម Samsung ដើម្បីលើកអំពីបញ្ហាដែលយើងមានឬផ្លូវលេខ22នឹងโรកនីតិវិធីដោះស្រាយ Samsung ផ្លូវនេះឲ្យទៅតាមစ្តង់ដារ ធឺឲ្យបានរឹងមាំកសាយើងមិនចង់លឺពាក្យថាក្រសួងសាធនការដឹកនាយជូនធ្វើផ្លូវជាប់រហូតធ្វើមុខខូចក្រោយធ្វើក្រោយខូចមុខក្រសួងសាធនការដឹកនាយជូនចាក់ស្ដើងស៊ីក្រាស់ចាក់ក្រាស់ស៊ីស្ដើងយើងខ្ញុំមិនចង់លឺដោយសារយើងខ្ញុំធ្វើតាមលក្ខណៈបច្ចេកទេសដូច្នេះហើយបានតែ យកម៉ាស៊ីនយើងទៅធ្វើតេស្តផ្លូវលេខ2លេខ22ហ្នឹងបានបង្ហាញថាការធ្វើនេះมันត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសហើយយើងមិនទទួលផ្លូវនេះទេលុះត្រាតែគាត់កែសាងសង់តាមលក្ខណៈបច្ចេកទេសត្រឹមត្រូវស្ទើបយើងទទួលផ្លូវនេះនេះផ្លូវលេខ2លេខ22